ដែលបានរស់នៅក្នុងរបបប៉ុលពតបីឆ្នាំ8ខែ20ថ្ងៃរៀបធៀបមិនបានទេគឺតែស្លាប់នឹងរស់ទៅហើយតែដោយគុណទេវតាជួយប្រោះព្រំឲ្យយើងខ្ញុំបានរស់រៀនមានជីវិតពលសពថ្ងៃនេះទៀតបាទហើយពិបាកច្រើនណាស់មិនអាចពាក់ពួរពិពណ៌នាបានដល់ដល់ទេបាទខ្ញុំបាទឈឺចាប់ ថែមទាំងមហោទឹកភ្នែកដោយស្ដាប់នៅពាក្យសម្ដីរបស់លោកកឹមសុខាដែលជាមនុស្សអកតញ្ញូមិនស្គាល់គុណទុំបីតែប៉ុលពតសម្រាប់ឪរបស់គាត់នៅក្នុងមុខក៏គាត់មិនទទួលស្គាល់របបព្រៃផ្សៃជាទីបំផុតការពាក្យសម្ដីរបស់លោកកឹមសុខាដែលនិយាយអសរោះមិនស្គាល់គុណមិនស្គាល់ទោះមិនស្គាល់ខុសស្គាល់ទៅនេះសូមឲ្យច្បាប់បង្កើតដើម្បីចាប់កឹមលោកកឹមសុខាឲ្យចូលមកសារភាព ថ្វាយបង្គំដល់ឌួងវិញ្ញាណខណ្ឌរបស់ជនជាតិខ្មែរដែលស្លាប់ក្នុងគុកទួលស្រែងជាង2ម៉ឺននាក់កំខានឲ្យសោះបាទខ្ញុំបាទនឹងចូលរួមចំណែកធ្វើបាតកម្មបាតកម្មអហិង្សាជាមួយនឹងអស់លោកទាំងអស់ឲ្យតែមានកម្មវិធីថ្ងៃណាខ្ញុំបាទនឹងចូលរួម